ទូឡើងវងដង្កូវបំផ្លាញដំណាំកសិកម្មបានណែនាំវិធីសាស្ត្រមួយចំនួនដើម្បីកម្ចាត់ដង្កូវទាំងនោះនិងវិធានការកម្ចាត់សត្វល្អិតចង្រៃនៅខេត្តត្បូងឃ្មុំនិងខេត្តសៀមរាបនៅថ្ងៃទី18ខែមិថុនាឆ្នាំ2024ក្រុមការងារបច្ចេកទេសនៃនាយកដ្ឋានការពារដំណាំបានសហការជាមួយមន្ទីរកសិកម្មខេត្តត្បូងឃ្មុំនិងខេត្តសៀមរាបចុះពិនិត្យនិងអន្តរាគមន៍កម្ចាត់វងដង្កូវបំផ្លាញដំណាំស្រូវនៅឃុំដូនតៃស្រុកពញាក្រែកនិងដំឡូងមីនៅឃុំគោកស្រុកដំបែនិងសហគមន៍ទំនើបនាងអំនៅខេត្តសៀមរាបដោយទទួលបានលទ្ធផលណែនាំកសិកម្មឲ្យបន្តតាមដានវត្តមានរបស់សមត្ថភាពចង្រៃដែលកំពុងកើតមាននៅក្នុងស្រែជាប្រចាំនិងធ្វើការរាយការណ៍ដល់មន្ត្រីបច្ចេកទេសកសិកម្មនិងអំពីវិធានការការពារនិងកម្ចាត់វងដង្កូវដើម្បីទទួលបានប្រសិទ្ធភាពពូកត្រឹមថ្ងៃទី18ខែមិថុនាឆ្នាំ2024នេះដំណាំស្រូវចំនួន55ហិកតានិងដំឡូងមីចំនួន5ហិកតាក្នុងខេត្តត្បូងឃ្មុំនិងដំណាំស្រូវចំនួន50ហិកតាក្នុងខេត្តសៀមរាបត្រូវបានរងការបំផ្លាញដោយវងដង្កូវប៉ុន្តែកម្រិតនៃការបំផ្លាញពុំមានផលប៉ះពាល់ឡើយទន្ទឹមនឹងប្រជាកសិករវងដង្កូវបាននឹងកំពុងថយចុះជាបណ្ដាបណ្ដាឈានទៅរកស្ថានភាពដែលគ្រប់គ្រងបានវងដង្កូវត្រូវបានចាត់ទុកជាសត្វល្អិតចង្រៃចម្បងនៅអាស៊ីនៅប្រទេសកម្ពុជាយើងជារៀងរាល់ឆ្នាំមានដំណាំជាច្រើនមុខដូចជាស្រូវសណ្ដែកដំឡូងមីពោតជាដើមតែងរងនៅការបំផ្លាញដោយវងដង្កូវនេះដោយឡែកនៅឆ្នាំ2024នេះលក្ខខណ្ឌធម្មជាតិនៅប្រទេសយើងប្រែប្រួលរាំងស្ងួតក្តៅខ្លាំងបានអូសបន្លាយយូរអាចបង្កឲ្យមានភាពស្រមស្របដល់ការកកើតនិងរៀលដាលនៃពពួកវងដង្កូវនេះយ៉ាងឆាប់រហ័សក្រោយពីមានភ្លៀងធ្លាក់ដើមរដូវទទួលបានសេចក្តីជូនដំណឹងនេះសូមបងប្អូនប្រជាកសិករអាញាធរដែនដីពិសេសមន្ទីរកសិកម្មរាជធានីខេត្តមេតាសហការតាមដានត្រួតពិនិត្យស្ថានភាពជាប្រចាំហើយក្នុងករណីសង្កេតឃើញមានវត្តមានវងដង្កូវត្រូវកំចាត់វិធានការជាបន្ទាន់ប្រកបដោយប្រសិទ្ធភាពខ្ពស់មង្គលអាស៊ីកម្ពុជាឱកាសផ្ដល់ជូនក្នុងតម្លៃពិសេសសម្រាប់អ្នកចង់ខ្លាយជាដៃគូលក់ដុំនិងលក់រាយខាងយើងខ្ញុំមានសាប៊ូជាច្រើនប្រភេទសាប៊ូបោកគក់ទឹកក្រអូបបន្ទន់សាច់ក្រណាត់សាប៊ូលាងចានទឹកបាញ់ជូតកញ្ចក់សាប៊ូលាងដៃមង្គលអាស៊ីលេខ1ឯកទេសកម្ចាត់ស្នាមប្រឡាក់និងមានក្លិនក្រអូបស្រស់ស្រាយមង្គលអាស៊ីមានទីផ្សារស្រាប់នៅគ្រប់បណ្ដាខេត្តក្រុងនិងលក់ដាច់នៅគ្រប់ផ្សារទំនើបក្នុងប្រទេសកម្ពុជាសម្រាប់ឲ្យអតិថិជនអាចជឿទុកចិត្តបានមង្គលអាស៊ីឬចែងចាំងដូចថ្មីសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងតាមរយៈលេខ0167537781 0974429918សូមអរគុណ